សួស្តីបងប្អូនទាំងគ្នាថ្ងៃហ្នឹងយើងមកស្ងោរមាន់ណាបងប្អូននេះមាន់របស់យើងមួយហ្នឹងយើងស្ងោរបងប្អូនយើងយកស្ងោរឆ្អិនហើយយើងធ្វើទឹកត្រីជូរអែមប្រៃយកមកជ្រលក់ញ៉ាំជាមួយហើយមានដូចជានេះគឺជាជីគ្រប់មុខរបស់យើងហើយយើងផ្ទាប់ជាមួយសាច់មាន់ណាមានតែសក់បងប្អូនហើយនេះគឺគ្រឿងទឹកត្រីជូរអែមរបស់យើងមានម្ទេសមានខ្ទឹមក្រហមខ្ទឹមសអីចឹងបងប្អូនមានទឹកត្រីមានអីចឹងណាហ្នឹងហើយឥឡូវយើងចាប់ផ្ដើមដាក់ស្ងោរមាន់ណាបងប្អូនទាំងគ្នាឥឡូវយើងដាក់ស្ងោរមាន់ទៅនេះដាក់អញ្ចឹងយើងបានដាក់ចឹងហើយឥឡូវយើងចាប់ផ្ដើមដាក់ស្ងោរមាន់ណាហ្នឹងហើយបងប្អូនយើងដាក់ស្ងោរមាន់ហើយវាឆ្អិនណាបងមកពេលឆ្អិននេះចាំយើងចាប់ដើមធ្វើទឹកជ្រលក់ញ៉ាំតោះគ្នាឥឡូវចាំបងប្អូនចាំមួយផ្លែតសិនណាបងប្អូននេះចាំតិចទៀតចាំមាន់យើងឆ្អិនយើងចាប់ដើមធ្វើទឹកជ្រលក់ទាំងអស់គ្នាចាំមួយផ្លែតសិនហើយបងប្អូនឥឡូវយើងចាប់ដើមបុកគ្រឿងណាបុកទៅមកទៅទឹមក្រហមចូលមកយើងដាក់ទឹកត្រីចូលយើងដាក់ទឹកសចូលបន្តិចទៅប៊ីចេងស្ករសយើងហាន់ក្រូចឆ្មាច្បាច់ដាក់ចូលគ្រឿងយើងមិញបងប្អូនសាច់មកយើងដាក់ក្រូចឆ្មាចូលវាឲ្យសោកណាហ្នឹងហើយប៉ុណ្ណឹងហើយបងប្អូនទាំងគ្នាឥឡូវចាំយើងញ៉ាំមាន់អស់គ្នាឥឡូវចាំមួយផ្លែតសិនណាបងប្អូនឥឡូវឃើញតែមាន់របស់យើងឃើញតែពុះយូរហើយបើជាឆ្អិននេះបងប្អូននេះពុះខូចខ្លាំងតែម្ដងឆ្អិននេះបងប្អូនទាំងគ្នាមាន់របស់យើងនេះមាន់របស់យើងបានឆ្អិនហើយហ្នឹងហើយឥឡូវបងប្អូនទាំងគ្នាហ្នឹងហើយចាំទៀតចាំយើងទៅធ្វើទឹកត្រីជូរអែមប្រៃចុចមាន់របស់យើងបងប្អូនតែមើលមាន់យើងសិនគឺឆ្អិនហើយមួយបងប្អូនទាំងគ្នាហើយក្លិននឹងឈ្ងុយហ្មងបងប្អូនមាន់នេះទុំក្លិនឡើងឈ្ងុយ
chân đấy đầu món bông bông đọc nè lần lần chui món tắc đặt chân trôi bông bông tắc đã ngao chân trôi là tắc mọt đây nói bông bông này là chăm một plate sắn chăm tí tiết chăm chừng vừa tắc thấy chủ em prai nhằm tóc cái này chăm một plate sắn đấy món ngao là bạc dươngคือbànเจนไทยบองโอน phơi rồi bạc phơi phơi à cái đại người mình thế tắc cái lúa dạ màu không á cần tắc cho đủ ô làm tắt cần tắc cho đủ nó đây đó người mình thế thôi wow không con à cầu chuẩn không món xe bờ lai xoa cái món ngon không ngon lắm thôi dùng bút món cái đại con cuốn này đặt đây lại cũng một cái cái đó hoàng anh mày đây chi đi tìm món một chi lên ngon chỉ cũng một gì ngon lắm lạc mình mới có gì hành mà chơi ngọt sống chuyện nữa em gì tao mỏ cùi táo